សួស្តីកូនសិស្សទាំងអស់គ្នានិងជនរួមភាសាបាទអ្នកដែលស្វែងរកមេរៀនមេរៀនភាសាខ្មែររបស់យើងមេរៀនភាសាខ្មែររបស់យើងថ្ងៃនេះយើងរៀនដល់មេរៀនថ្មីណាកូនណាមេរៀនទីបាទ34អំពីអ្វីដែរកូនអំពីអ្វីអានបានអត់ការលក់ដូរណាកូនណាការលក់ដូរបាទល្អណាស់អញ្ចឹងលើនឹងក៏លើកប៉ុន្តែបន្តមួយយើងអានថាលក់អញ្ចឹងកន្លែងហ្នឹងដូចជាមានយើងអាចផ្សំបានមួយបែបទៀតហ្នឹងគឺលូលូនឹងក៏លូអញ្ចឹងមកនិយាយថាបន្តវាស្មើនឹងសូអ៊ូដែរនឹងគឺសូអ៊ូដែរលោកគាត់ទៅបង្ហាញទេកូនណាអញ្ចឹងជាធម្មតាពាក្យហ្នឹងគឺលូនឹងក៏លើបន្តមួយលូណាកូនបាទអញ្ចឹងការលក់ដូរបើន័យថាអំពើនៅក្នុងការលក់ហើយនឹងដូរគេដូរគ្នាគេលក់គេប្រើអីកូនបាទគេប្រើប្រកាសដើម្បីទិញដូរគ្នាគេអាចប្រើអីទៀតឥឡូវគេអាចទិញដូរគ្នាលក់ដូរតាមរយៈអ៊ីនធឺណិតទៅកូនណាមិនមានដូចជាប្រព័ន្ធ Facebook Messenger គេក៏មកគ្នា order គ្នាកូនណា Telegram អីចឹងទៅអញ្ចឹងមុននឹងលោកគ្រូនាំកូនទៅសិក្សាស្វែងយល់អំពីអត្ថបទលក់ដូរពាក្យពេចន៍ក្នុងមេរៀនអត្ថបទលក់ដូរលោកគ្រូសូមរំលឹកឡើងវិញតទៅនឹងមេរៀនចាស់មេរៀនទី33អំពីអ្វីដែរដែលយើងបានរៀនណាកូនបាទអញ្ចឹងជាធម្មតាយើងគួរតែរំលឹកយើងត្រូវតែរំលឹកមេរៀនចាស់ដើម្បីផ្សារភ្ជាប់គ្នាណាណាដើម្បីឲ្យចំណេះដឹងយើងវាផ្សារភ្ជាប់គ្នាវាអត់ភ្លេចមិនមានថាថ្មីភ្លេចចាស់ហេអញ្ចឹង33អំពីអ្វីកូនអំពីអ្វីទៅអូយលោកគ្រូបែកញើសហាគ្រូក្តៅហាអាហ្នឹងបែកញើសក្តៅដោយសារអីកូនបាទដោយសារអាកាសធាតុវាក្តៅកូនណាវាប្រែព្រួលអញ្ចឹងមេរៀនយើងទី33និយាយអំពីការប្រែប្រួលអាកាសធាតុអញ្ចឹងកូនឯងបាទអញ្ចឹងហេតុអីបានជាអាកាសប្រែប្រួលហើយនៅពេលដែលវាប្រែប្រួលវាផ្ដល់ឬក៏បង្កការលំបាកអ្វីខ្លះនេះកូនអញ្ចឹងវាប្រែប្រួលដោយសារវាចូលរដូវប្រាំងវាយ៉ាងម៉េចវាក្តៅវាមិនមានភ្លៀងធ្លាក់មិនអញ្ចឹងកូនណាអញ្ចឹងមនុស្សសត្វងាយកើតជំងឺសូម្បីតែរុក្ខជាតិក៏ក្រៀមស្វិតដែររុក្ខជាតិខ្លះដល់វាក្តៅពេកវាងាប់កូនណាវាអត់មានទឹកហ៎បើដើមឈើធំឬវាវែងវាចាក់ទៅក្នុងដីវាអាចជក់នឹងទឹកដល់ពេលឬខ្លេខ្លីតើអត់បានស្រោចទឹកគឺអាចងាប់ហើយមែនណាមិនថាមនុស្សមិនថាសត្វជាពិសេសរុក្ខាជាតិអញ្ចឹងវាងាយកើតជំងឺអញ្ចឹងកូនណាខ្វះជាតិទឹកហ៎បាទអញ្ចឹងលោកគ្រូរំលឹកប៉ុណ្្នឹងតោះប៉ុណ្្នឹងចុះតែដល់ពេលសុំបន្តិចទៀតតកតងនឹងការធូរដំណើរដោយសាររដូវក្តៅកូនត្រូវចេះពាក់អីកូនបាទពាក់មួកនិងពាក់ម៉ាស់ការការពារធូលីកម្ដៅមិនគេណាពន្លឺវាចាំងភ្នែកអីចឹងទៅជាពិសេសការពារធូលីដីរីវការការពារដល់ទៅមេរោគអាចការពារបានខ្លះដែរកូនណាអរគុណអញ្ចឹងយើងចូលទៅមេរៀនទី34យើងតែម្ដងអ្នកគូនទៅប្រឹងប្រែងអានហ្នឹងណាជាពិសេសពាក្យកាលណាគាត់អត់សូវចេះគាត់ហាត់អានបង្កវាបានច្រើនដងហើយនឹងអាននិយមន័យវាផងដើម្បីលោកគ្រូស៊ូទៅគូនចេះហើយគូនចេះប្រើវាបានល្អគូនមិនប្រើវាខុសណីណាបាទជាធម្មតាគូនមើលមករូបបាទអញ្ចឹងនឹងគឺផ្ដល់ចំណេះដឹងដំណឹងដំបូងគេតទៅនឹងអត្ថបទមេរៀនរបស់យើងចំណងជើងរបស់យើងគឺមើលរូបសិននឹងចំណងជើងតើកូនតើកូនឃើញអ្វីរូបហ្នឹងបាទរូបហ្នឹងកូនឃើញរូបមនុស្សម្នាកំពុងតែបាទលក់ដូរទិញនៅឯ
នៅឯផ្សារគាត់ណានៅផ្សារលក់ដូរលក់ទិញដូរនៅឯផ្សារបាទមនុស្សមានច្រើនកុះកូនណាគាត់ណាមានធំមានតូចមានស្រីមានប្រុសមានក្មេងមានមនុស្សគង់ឃើញរូបអ្វីលេចធ្លោជាងគេបាទនៅចំកណ្ដាលនេះបាទថាកណ្ដាលទៅគាត់ណាគឺរូបកុមារកុមារីកំពុងធ្វើអីកូនរុញរទេះលក់បន្លែផ្លែឈើគាត់ណាបាទគាត់ណាទៅផ្សារអត់កូនដែរទៅមួយម៉ាក់ប៉ាក៏ឲ្យកូនទាទិញអីច្រើនដែរគុំទាទិញអីច្រើនពេកគាត់ណាពីព្រោះថាវិការយើងមានកំកំណត់ចឹងយើងត្រូវចេះកំណត់វាយើងមិនអាចចៃលឹះខ្ទង់បានទេពុំនោះទេយើងនឹងជួបវិបត្តិជួបបញ្ហាការខ្វះខាតនៅពេលក្រោយកាលណាយើងជាទិញតាមចិត្តចង់គាត់ណាយើងចង់ទិញទោះតែយើងអស់លុយឃើញទេហើយយើងដល់ពេលយើងចង់បានលុយទោះយើងអស់កម្លាំងយើងធ្វើការចឹងវាត្រូវតែស្មើគ្នាតែមិនស្មើទេប្រកបជាពិបាកមួយហើយយើងផឹងទៅហៅលុយយើងអស់កម្លាំងអស់ពេលវេលាចឹងទិញអ្វីទិញយើងត្រូវចេះជាគិតនៅគាត់ណាបាទចឹងកុំធ្វើបាក់ម៉ាក់ប៉ាវិញបើគាត់អាចទិញបានគាត់ទិញហើយបើថាគាត់អត់ទាន់ទិញឲ្យទេគាត់ថាចាំសិនកូនចាំទៅឬក៏យើងអត់ទាន់មានលុយកូនចាំថ្ងៃក្រោយចឹងគាត់ចាំទៅព្រោះម៉ាក់ប៉ាយើងស្រឡាញ់យើងណាតែមិនថាចាំយើងសួរយើងសុំអីទេជួការគាត់នឹកឃើញគាត់ទិញឲ្យទៅហើយមែននេះកុំឲ្យវាផ្សារហ៎បាទអរគុណកូនអញ្ចឹងតោះលោកគ្រូចង់ឲ្យកូនអានខ្លួនឯងសិនកូនណាអានត្រួសត្រួអានច្បោច្បោដើម្បីអីកូនដើម្បីរោមើពាក្យពិបាកនឹងយល់ន័យខ្លះខ្លះសិនដឹងខ្លះខ្លះសិនរោពាក្យពិបាកកូនណាតោះកូនសាអាន2នាទីបាទយ៉ាងច្រើនណាយ៉ាងច្រើនតោះសាអាកូនបាទអានតើកូនបាទដល់ណាយកូនអានត្រួសត្រួសឃើញពាក្យណាដែលពិបាកយល់ណាពាក្យខ្លះពិបាកអានពាក្យខ្លះពិបាកយល់បាទអរគុណគុណទាំងអស់គ្នាបើសិនជាកូនត្រូវការពេលវេលាបន្ថែមគុណអាចស្កុបវីដេអូគ្រូដើម្បីអានឲ្យចប់គាត់ណាបាទឲ្យចប់នឹងរកឃើញពីពិបាកនឹងយល់ន័យខ្លះខ្លះជាងគុណអាចរកមើលពាក្យពិបាកអានហើយនឹងបញ្យល់ពាក្យដែលពិបាកយល់គុណណាបាទអីវ៉ាន់អីចឹងទៅជាងលោកគ្រូសូមទៅនាំគុណអានហើយគុណបញ្យល់ចឹងចឹងទី1កូនអានតាមលោកគ្រូគាត់ណាអានតាមលោកគ្រូ
បាទលោកគ្រូនាំខ្លួនអានចឹងមិនគាត់អានខ្លួនឯងបាយណាតែលោកគ្រូត្រូវតែនាំអានព្រោះសិស្សខ្លះគាត់អត់ធ្វើចេះទេចឹងហើយជាពិសេសតកតងនឹងការប្រកបគាត់ប្រកបអត់ចេញពីពិបាកអានណាចឹងលោកគ្រូនាំខ្លួនអានទាំងអស់គ្នាគាត់ណាចឹងប្រឹងប្រែងព្រឹកនេះសុភីទុំនេះបាទក្នុងរបស់ភាសាខ្មែរព្រឹកនេះគឺដកឃ្លាអានឹងប្រាប់ពេលវេលាគាត់ណានាងបានឆ្លៀតពេលទៅជួបម្ដាយបាទម្ដាយលួដូរនៅឯផ្សារតើគាត់ស្ដាប់ច្បាស់ហ្នឹងណាហើយអានតាមលោកគ្រូសុភីនឹងម្ដាយក្រោកពីនិទ្រាបាទអញ្ចឹងបើលោកគ្រូអានតាមជាងលោកគ្រូអានថានិម្នេះត្រូវអ៊ីត្រាប៉ុន្តែលក្ខណៈប្រកបមួយទៀតជាងនិនឹងតើនិតតែតើនឹងអានខ្យល់មួយទៀតជាងត្រូវអ៊ីត្រាបាទម្នេះថាតើជាងរយវាអានត្រូវត្រូវអ៊ីត្រាអញ្ចឹងគេអាចអាននិតនិត្រាឬក៏និនិត្រាណាកូនណានៅក្នុងការអានពាក្យគេក៏បង្ហាញដែរកូននេះគេអានថានិត្រាអញ្ចឹងណាអញ្ចឹងអាចអានថានិត្រាឬក៏និតនិត្រាលោកគ្រូមិនជាច្បាស់ដែរមើលចិន្តាចិញ្ចឹមអូប្រហែលជាគេអាននិត្រាកូនណាដូចជាវាចិញ្ចឹមអញ្ចឹងចិញ្ញោចិញ្ចឹមចោជើមកចាំអាហ្នឹងចឹងតែនិនឹងតើនិតដោយសារតើនឹងរើវិខុសវាគ្នាចឹងតើនៅសល់មួយទៀតសល់ខ្យល់កន្លះទៀតណាប្រកបជាមួយរើត្រូវអ៊ីត្រាអញ្ចឹងអានថានិត្រាអូខេនិត្រាណាកូនណាតោះចឹងនិត្រានិត្រាក៏បានដែរមិនអញ្ចឹងតាំងពីប្រលំអល់បាទប្រលំអល់អញ្ចឹងក្នុងភាសាខ្មែរយើងអុនឹងរជាទូទៅចេញទៅជាលវិញឬដូចប្រកបនឹងលជួយអ្នកប្រកបលគាត់ណាអញ្ចឹងអុនឹងរដូចប្រកបអុនឹងលអញ្ចឹងអានថាអល់ប្រលំអល់បើន័យថាប្រលំល្អះល្អះគាត់ណាម៉ោង5អញ្ចឹងណាមេឃមិនទាន់ចង់ភ្លឺផងអ្ហ៎អូតតរៀបចំពីម៉ោង5អីហ្នឹងបានម៉ោង6អីទៅដល់ផ្សារភ្លឺល្មមគាត់ណាបាទអាចលក់ព្រោះគេឆាប់មកទិញអីវ៉ាន់នឹងបានធ្វើមហូបទៅចការទៅអីចឹងគាត់ណារីពលឹមឬក៏យកទៅប្រគេនមកសាងអីចឹងទៅអឺរៀបចំបន្លែត្រីសាច់និងគ្រឿងទេសគាត់ណាគ្រឿងទេសគ្រឿងខ្លះមកវិបុលទេសចឹងណាគ្រឿងអាហារគ្រឿងវិជាស្ករខ្ទឹមអីចឹងហ្នឹងគ្រឿងទេសដាក់លើរទេះដើម្បីយកទៅលក់ពេលមកដល់ផ្សារសុភីស្ទុស្ទាជួយរើអីវ៉ាន់ពីរទេះបាទអីវ៉ាន់ហ្នឹងគឺរបស់របរនានាគាត់ណារបស់របរផ្សេងៗគេហៅថាវត្ថុក៏បានរបស់របរផ្សេងៗដាក់នៅក្នុងនោះរៀបតាមលំដាប់វាទៅដាក់លើតូបនគុណដាក់លក់លើតូបលើនឹងក៏លើតមួយលក់នៅក្នុងផ្សារមានមនុស្សម្នាច្រើនកកនគុណណាមនុស្សម្នាច្រើនកកលោកគូសុំចុចឲ្យអស់ហ្មងទៅកកណាឲ្យមិញស្លៀកពាក់ស្អាតបាទខ្លះដើរទិញម្ហូបអាហារប្រចាំថ្ងៃ
ខ្លះដើរទិញអីវ៉ាន់ប្រើប្រាស់ផ្សេងផ្សេងសុភីមានទឹកមុខញញឹមញញែមអញ្ជើញភ្ញៀវចូលទិញព្រមទាំងយកជំនាញគិតលេខមកបកកែខាងលេខណាព្រោះតែរៀនចេះគាត់ចេះច្រើនចេះតិចដែលបានរៀនមកអនុវត្តបាទអញ្ចឹងអនុវត្តមានស្រៈតែមួយទេសិស្សឯងអញ្ចឹងនេះអសរៈពេញតួនៅឧនុវោនឹងតជើងតអានថាវត្តមានសអវអន្តវត្តតាំងពីប្រលឹមដល់ល្ងាចសុភីនឹងម្ដាយមោមាញឹកនឹងការលក់ដូរដោយមានភៀវចូលទិញជីហូហែហូរហែគាត់ហូហែអ្នកភូមិប្រុសស្រីចូលចិត្តទិញអីវ៉ាន់មីងសឿនណាស់ព្រោះគាត់លក់តម្លៃថោកសមល្មមការប្រកបរបរលក់ដូរធ្វើឲ្យគ្រួសារមីងសឿនមានជីវភាពសមរម្យចាំគាត់ណាបាទអញ្ចឹងរបរអីក៏ដោយគាត់មុខរបរអីក៏ដោយឲ្យតែយើងធ្វើការងារយើងធ្វើប្រកបជាបានប្រយោជន៍បាទប្រកបជាជួយគ្រួសារជួយជីវភាពអញ្ចឹងមនុស្សមានតម្លៃអាស្រ័យការងារអីក៏ល្អការងារអីក៏សំខាន់ដែរទៅតាមជំនាញចំណង់ចំណូលចិត្តរបស់យើងម្នាក់នេះបាទមនុស្សមិនអាចរស់នៅដោយខ្ជិលច្រអូសបានទេហើយក៏រឹតតែមិនអាចរស់នៅដោយគ្មានការងារធ្វើព្រោះទី1បើយើងមិនធ្វើការងារកាយសម្បត្តិយើងអត់រឹងមាំអត់ប្រហាសរហួនទី2ការងារគឺដូចជាហេតុបាទយើងធ្វើការងារបើយើងបានផលយើងដាំស្វាយបើបានផ្លែស្វាយយើងធ្វើការងារមុខរបរយើងបើយើងបានប្រាក់ចំណូលបានប្រាក់ចំណូលទៅយើងអាចចិញ្ចឹមជីវិតបានគាត់ណាតែដំបូងឡើយយើងត្រូវតែប្រឹងប្រែងរៀនគាត់ណោះបាទចេះដឹងអរគុណអញ្ចឹងនៅមួយលើកទៀតគាត់ណាបន្ទាប់ពីកូនហាត់អានជាមួយលោកគ្រូដល់ពេលកូនមកហាត់អានតាមលោកគ្រូដល់ពេលកូនមកហាត់អានជាមួយលោកគ្រូទាំងអស់គ្នាហាត់អានជាមួយគ្នាណាចាំមើលតន់លោកគ្រូអត់តែគូមិនលឿនពេកទេណាលឿនពេកទេអញ្ចឹងតើយើងប្រុងប្រែងដែរបើយើងតាក់ពាក្យណាយើងអានពាក្យមិនសូវមិនសូវចេញនឹងអាចជឿជាងគ្រូហើយអញ្ចឹងលោកគ្រូសូមសង្កត់ពាក្យឡើងវិញណាគូណាលោកគ្រូសូមសង្កត់ពាក្យឡើងវិញបាទសង្កត់ពាក្យទីនេះបន្តិចបាទហើយលោកកុំពិបាកនេះដូចជាមិនពាក្យអីពិបាកទេទុំនេទុំណៃនេរនេបាទប្រលឹមអលឡើងគុនណាអានថាប្រលឹមអលអុនឹងរអានថាអលគ្រឿងទេសក្រើអឺគ្រឿងគ្រឿងតើអីទេសរទេសគ្រឿងទេសបាទស្ទុស្ទាថាមកគុនស្ទុស្ទាហើយពាក្យនេះអានថាអីវ៉ាន់បាទវ៉ានៅវ៉ាមតៈមួយវ៉ាន់នេះរើរើពីររទេស
បាទមានបាក់ទេកូនជិះមិនមានទេទាំងពាក្យបាក់អាននឹងបាក់យុណីបាទជំនាញកត់លេខបាទឡើងវិញអនុវត្តអនុវត្តបាទនឹងតែធ្វើតាមឬក៏អនុវត្តប្រព្រឹត្តជាក់ស្ដែងណាកូនធ្វើជាក់ស្ដែងអនុវត្តហ្នឹងប្រព្រឹត្តធ្វើជាក់ស្ដែងអនុវត្តតាមកូនអនុវត្តបាទយើងច្បាស់ពាក្យបបាក់ក្នុងហ្នឹងយើងអានទៅរលូនពូភីច្រើនតាក់តកន្លែងពាក្យបបាក់ហ្នឹងណាបាទអញ្ជើញគាត់អញ្ជើញមើមៀញឹកហូហែអាយកូនតម្លៃនេះសំល្មមបាទថោកសំល្មមអានចូលគ្នាចឹងនេះសំល្មមសមកអានថាសំល្មមមកល្មមចឹងទៅអស់ហ្នឹងថោកសំល្មមថោកមួយថោកមួយសំមួយទៀតល្មមបាទជួនកាលថោកហួសមែនវាបញ្ជាក់ចឹងថោកសំល្មមចឹងក្រោយគេនេះគឺអឺសំរុំសមកសំរោនឹងមកចឹងយកអានថារុំថោកសំអមែនថាហើយខ្លែងជីវភាពជីវភាពសំសំរុំអរគុណណាអស់ណាកូនសំរុំបាទអរគុណចាំគូសំលប់ចេញអឺគូក៏សូមអធិស្ស្រ័យដែរគូអត់បានទៅសេពាកយកមកហាត់អានណាកូនណាហាត់ឲ្យកូនហាត់ប្រកបហ៎កូនផឹងអានផងណាតោះអានជាមួយលោកគ្រូព្រឹកនេះសុភីទំនេរនាងបានជាតិពេទៅជួយម្ដាយលក់ដូរនៅឯផ្សារសុភីនិងម្ដាយក្រោកពីនត្រាតាំងពីប្រលំអល់រៀបចំបន្លែត្រីសាច់និងគ្រឿងទេសដាក់លើរទេះដើម្បីយកទៅលក់ប៉ុន្តែគុណពេលមកដល់ផ្សារសុភីស្ទុះស្ទាជួយរើអីវ៉ាន់ពីរទេះដាក់លក់លើតូបនៅក្នុងផ្សារមានមនុស្សច្រើនកកកស្លៀកពាក់ស្អាតបាតខ្លះដើរទិញម្ហូបអាហារប្រចាំថ្ងៃខ្លះដើរទិញអីវ៉ាន់ប្រើប្រាស់ផ្សេងផ្សេងសុភីមានទឹកមុខញញឹមញញែមអញ្ជើញភ្ញៀវចូលទិញព្រមទាំងយកជំនាញកត់លេខដែលបានរៀនមកអនុវត្តបានមកប្រើប្រាស់បងណាតាំងពីប្រលឹមដល់ល្ងាចសុភីនិងម្ដាយមកមាញឹកនឹងការលក់ដូរដោយមានភៀវចូលទិញជាហូហែហូហែអ្នកភូមិប្រស្រីចូលចិត្តទិញអីវ៉ាន់មីងសឿនណាព្រោះគាត់លក់តម្លៃតម្លៃយ៉ាងម៉េចថោកសមល្មមការប្រកបរបរលក់ដូរធ្វើឲ្យគ្រួសារមីងសឿនមានជីវភាពសមរម្យអរគុណគុណអស់គ្នាដែលបានប្រឹងប្រែងអានបាទមិនអង្គុយគ្រាន់តែមើលគាត់ណាព្រោះតើតាយើងអនុវត្តណាធ្វើប្រើប្រាស់ការអានហាត់អានបាទយើងចេះបានល្អណាគាត់ណាអរគុណចឹងយើងនឹងទៅស្វែងយល់បន្ថែមទៀតតទៅនឹងពាក្យការអានពាក្យបច្ចេកសំលេងណាកូនណាអានថាហើយនឹងឲ្យយល់ពាក្យដែលយើងពិបាកយល់ចឹងលោកគ្រូនឹងនំកូនបកបសិនណាកូនណាលោកគ្រូនំកូនបកបការរៀនពាក្យអានថាលោកគ្រូការរៀនពាក្យ
កអំណានពាកតាអានតាលោកគ្រូអលអលបកបតាលោកគ្រូអអូអូរោអលឬក៏ថាអូរោអលយើងមានស្រៈយើងអាអអាអេអៃអឺអឺអូអូអ៊ូអើអឺអ៊ីអេអៃអៃអោអៅយល់អំអំអំអះអឺអំអះអោអេអោះអញ្ចឹងទាំងអស់ហ្នឹងគឺជាស្រៈរបស់យើងហើយយើងវាមានវាមាន2ណាស្រៈរបស់យើងមាន2 1រូបស្រៈពេញតួបាទអញ្ចឹងណា1ជាស្រៈនេះស្ាយប៉ុន្តែយើងអត់សូវបានបែងចែកទេយើងអត់សូវបានបែងចែកណានេះគឺជាស្រៈនេះស្ាយនេះគឺជាស្រៈពេញតួឬក៏ស្រៈជាប់តួជាប់តួជាមួយអអហ្នឹងអញ្ចឹងយើងអាចអានថាអូរអលអញ្ចឹងទៅយល់ណាតែលើការយកឃើញរបស់កូនយើងកុំឲ្យវែងព្រោះយើងដឹងថានៅខ្លះគេតែងហៅស្រៈអាស្រៈអេស្រៈអីអាហ្នឹងហីអាហ្នឹងស្រៈហ្នឹងហីវាអង់គ្លេសយើងមិនដែលឮគេនិយាយថា vowel a vowel o vowel e vowel u គេដូចមិនសូវប្រើគាត់ណាថា a a e i o u ហ្នឹងនេះគាត់និយាយការយកឃើញណាគាត់ណាបាទតាអញ្ចឹងយើងស្វែងយកបន្តទៅទៀតគាត់ណាអញ្ចឹង o r l បាទថាឡើងវិញបាទអូរោអូចាឥឡូវអានថាម្ដងហេលោកគ្រូនំនេះហ្មងគាត់ណានំបកបឲ្យអស់សិនណាខ្ញុំចាំណាក់នំអានថាជាងកណាចេះបកបកូនស្រីតាមអានត្រឹមត្រូវពាក្យបានល្អច្រើនយើងចេះប្រក៏ពួកយើងដឹងថាមួយហ្នឹងវាអានថាម៉េចដោយសារអីតោះសមើសំលោកគ្រូកាត់ថាសមើអានថាសមហ៎លោកគ្រូកាត់តែហ្នឹងសមើសំរោនឹងមកជាយោរុំឬក៏រោនឹងមកជាយោអានថារុំសំរុំសំរុំតោះពុំកកខ្លួនឯងមើលបាទអរគុណណាសាថ្មីណាសមសំរោនឹងមកជាយោរុំណាអានថារុំអញ្ចឹងសំរុំនិត្រាហាមកគាត់និត្រាត្រីហើយគេបកយ៉ាងម៉េចនៅអ៊ីនីនឹងតើនិតបាក់តិចហើយព្យាងហ្នឹងជាងទៅអ៊ីអានថាត្រីចេះក៏បានដែរនៅអ៊ីនីនឹងតើនិតតើជាងទៅត្រូវអ៊ីទីយើងត្រូវតែអានពីរដងចឹងហើយព្រោះបើមិនចឹងអត់ចេញត្រីមួយទៀតនៅអ៊ីនីនឹងតើជាងទៅស្រៈអឺស្រៈអានៅអ៊ីនីនឹងតើជាងទៅអាសអ៊ីមកអានថានិតត្រីអានឹងពិបាកបន្តិចបាទជាងលោកគ្រូសុំនាំអានថានៅនេះនឹងតើនិតតើជាងទៅទៅអ៊ីត្រីបកប2ដងនិតត្រីហ្នឹងណាតោះអានថាជាមួយលោកគ្រូអលអានថាអលសំរុំអានថាសំរុំនិតត្រីអានថានិតត្រីហ្នឹងណាបាទអរគុណច្រើនគាត់អានខ្លួនឯងមួយមើលចាអាននៅមកអានបាទគាត់ណាអញ្ចឹងយើងបន្តទៅបាទសិក្សាពាក្យដែលយើងពិបាកយល់គាត់ណាពាក្យដែលយើងពិបាកយល់ហើយគេនឹងសួរគាត់ឡើងវិញណាតោះអានតាមលោកគ្រូខពុនយល់ពាក្យអីវ៉ាន់នាម
វត្ថុឬរបស់នេះខ្លះនោះខ្លះពុំចេញឈ្មោះរកពុំចេញឈ្មោះនេះត្រូវដកឃ្លានិយាយអត់ច្បាស់លាស់អត់ស្វែងយល់សេចជប់ជប់នេះបាទអានកូនរបស់ដែលហៅរួមបាទរបស់ដែលហៅរួមគេហៅថាអីវ៉ាន់មិនថាមកកត្រកមកតេះមកអីចឹងទៅវារបស់ច្រើនតែយើងហៅថាអីវ៉ាន់ហោះឬអីវ៉ាន់មកចឹងគឺទាំងអស់ហ្នឹងរបស់ផ្សេងផ្សេងហ្នឹងគេហៅរួមបាទអរគុណអានឡើងវិញមើលវត្ថុឬរបស់នេះខ្លះនោះខ្លះពុំចេញឈ្មោះរបស់ដែលហៅរួមតាតាមលោកគ្រូឲ្យអានតាមអល់នាមមុខមាត់ដែលទៅភ្ញាក់ពីដេកមិនតាន់លុបលៀងមុខនៅឡើយតាអានឡើងវិញមើលមុខមាត់ដែលទៅភ្ញាក់ពីដេកមិនតាន់លុបលៀងមុខនៅឡើយបាទពលឹមអល់អានតាក់តងនឹងមុខមាត់វិញណោះអត់តាក់តងនឹងព្រឹកពលឹមពលឹមអល់បើថាយើងងឹបភ្លាមមកភ្លាមមកតាគុណគ្រឿងទេសណាគ្រឿងទេសនាមបាទតាមលោកគ្រូណាគ្រឿងសម្រាប់ស្លមានដូចជាអំបិលប៊ីចេងខ្ទឹមស្ករម្រេចឡាក់បាទអានឡើងវិញគ្រឿងសម្រាប់ស្លមានដូចជាអំបិលប៊ីចេងខ្ទឹមស្ករម្រេចឡាក់បាទឡាក់ចាប់ហើយគាត់បាទគេចង់សង្ខេបធំហ្នឹងកុំឲ្យវែងពេកចាប់ធំហ្នឹងចុះនិត្រានាមដំណើរដេកលក់អញ្ចឹងពេលនិត្រាគឺពេលតែក្នុងដំណើរតែត្រូវដេកដេកលក់ពេលនិត្រាគាត់ណាបាទដំណើរដេកលក់តោះយើងទៅហាត់អានហើយឲ្យយល់តកតងនឹងកើខើងាវកើបតិស័ព្ទទិញផ្ទុយនឹងលក់ថោកផ្ទុយនឹងថ្លៃមើលណាទិញផ្ទុយនឹងលក់ថោកផ្ទុយនឹងថ្លៃមិនច្រាស់វិញថ្លៃផ្ទុយនឹងថោកលក់ផ្ទុយនឹងចេញបាទទិញចាំនឹងពីរហ្នឹងខើវេវចនៈស័ព្ទនឹងពាក្យនិត្រាមើលណានិត្រានិត្រាចឹងលោកគ្រូសូមអានមកជួយណានិតាដេកសឹងទុំគេងតើគាត់អានម្ដងបាទអញ្ចឹងពាក្យទាំងអស់ហ្នឹងវាមានន័យដូចគ្នាអាចចំនួនគ្នាគ្នាបានគាត់ថាទៅតាមពេលវេលាកំណត់ដែនកំណត់របស់វាច្បាស់ច្បាស់លាស់ហ្នឹងណាអញ្ចឹងនិតាដេកសឹងទុំគេងមានន័យថាយើងសម្រាកយើងគេងនៅតែគ្នាហ្នឹងគាត់ណាចឹងចាំបងសាកថាឡើងវិញមើលទៅត្រីមានអីខ្លះមានដេកគេងសឹងទុំណាបាទសម្រានមួយទៀតតោះតាមលោកគ្រូងើសាកទីសាកសាប់នឹងពាកភ្ញៀវលោកគ្រូសុំចង្កលបន្តិចបាទអញ្ចឹងភ្ញៀវមាន2សរសេរស្រាក់អីនឹងដូចគ្នាមកខុសតែមួយផលមួយផលដាក់សរអៀទៅវាសូដូចគ្នាណាអញ្ចឹងភ្ញៅនេះភ្ញៅអៀភ្ញៀវបើភ្ញៀវនេះផលភ្ញោតើដាក់ស្អីទៅភ្ញៀនដែរនេះភញោនេះភញោភញោអៀភ្ញៀវើភ្ញៀវភញោអៀភ្ញៀវើភ្ញៀវណាជានាមដូចគ្នាភ្ញៀវនាមអ្នកទីតីក្រៅពីគ្នាឯងក្នុងផ្ទះលោកណា
អ្នកទីតីក្រៅពីគ្នាឯក្នុងផ្ទះជាអាននៅឧទាហរណ៍ភៀវមកលេងផ្ទះបាទភៀវមកលេងផ្ទះភៀវនាមឈ្មោះឈើមួយប្រភេទមានផ្លែចេញពីមែកបាទតាមមែកពីគល់ឡើងហ្មងឬពីដើមបាទពីដើមជាចង្កោមចង្កោមមកចង្កោមវាដូចផ្លែមៀនអញ្ចឹងកូនណាបាទស្ដៀងផ្លែមៀនអញ្ចឹងគ្រាន់តែសបកវាទន់ៗហើយជូរមៀនរសជាតិជូរអែមណាមៀនរសជាតិជូរជូរអែមជូររអែមជូររអែមរសជាតិជូរអែមអរគុណអញ្ចឹងយើងមកហាត់អានឡើងវិញណាហាត់អានតាមលោកគ្រូរៀងចេះមួយមួយលើចេះអានច្រើនណាតែមិននឹងប្រមាណទេអញ្ចឹងគាត់តែហាត់អានឡើងវិញណាមើលអានតាមលោកគ្រូអានចេញដូចលោកគ្រូអត់បាទកុំថៃថាបានគាត់ណាមកហាត់អានជាមួយគ្នាទាំងអស់គ្នាការរៀនពាក្យអានជាមួយគ្នាកអំណានពាក្យអលអានថាអលសំរុំអានថាសំរុំនិត្រាអានថានិត្រាខពុនយុលពាក្យអីវ៉ាន់នាមវត្ថុឬរបស់នេះខ្លានោះខ្លាពុំចេញឈ្មោះរបស់ដែលហៅរួមលោកគ្រូសូមលំកើបន្តិចអលនាមមុខមាត់ដែលទៅភ្ញាក់ពីដេកមិនទាន់លុបលាងមុខនៅឡើយតាគ្រឿងទេសនាមគ្រឿងសម្រាប់ស្លមានដូចជាអំបិលប៊ីចេងខ្ទឹមស្ករម្រេចលក្ខនត្រានាមដំណើរដេកលួកកបដិស័ព្ទទិញទុយនឹងលួថោកទុយនឹងថ្លៃកវេវចនៈស័ព្ទនឹងពាក្យនត្រានត្រាកេងសឹងតុអនត្រាដេកសឹងទុំកេងលោកគ្រូថាហ៊ុនឯងមិញណាងើបសតិសាស័ព្ទនឹងពាក្យភៀវបាទភៀវនាមអ្នកទីតីក្រៅពីគ្នាឯក្នុងផ្ទះអ្នកមកលេងយើងហៅថាភៀវអ្នកមកទីអីវ៉ាន់ក៏ហៅក្រៅពីគ្នាឯក្នុងផ្ទះអ្នកមកលេងយើងហៅថាភៀវអ្នកមកទីអីវ៉ាន់ក៏ហៅថាភៀវដែរឧទាហរណ៍ភៀវមកលេងផ្ទះភៀវនាមឈ្មោះឈើមួយប្រភេទមានផ្លែចេញពីមែកឬពីដើមជាចង្កោមចង្កោមមានលក្ខណៈចង្កោមមានរសជាតិជូរអែមបាទអរគុណមានចិត្តជួអែមលោកគ្រូដូចជាចិត្តហូបដែរនៅពីក្មេងលោកគ្រូយកអាសបកវាជូជូហ្នឹងឲ្យស្អាតទៅយកមកចុចបើលបានទៀតណាគ្រូណាចុចបើលបានទៀតស្ដាយតែឥឡូវមិនសូវមានបើលចុចតតរោបាទតតរោលោកជឿទៅចិត្តហូបតែសាច់សាច់វាទៅទុកសបកចោលតែពិតអាចទុកសេទុកចុចបើលបានទៀតអរគុណគុណអស់គ្នាអញ្ចឹងកាលណាគ្រូអានពាក្យតនាតៈគ្រូមកហាត់អានកន្លែងរៀនពាក្យហ្នឹងឡើងឡើងវិញមកជួយគ្រូបានច្រើនអរគុណគុណអញ្ចឹងយើងមកដល់សំណួរដើម្បីវាស់ស្ទង់ការយល់ដឹងនិងបញ្ញាក្នុងការឆ្លើយគាត់ណាហាត់ឆ្លើយមានមនុស្សណាដែលគាត់ទៅរៀនទឹកភ្លាមភ្លាមនោះចេះហេតុតែកាយរៀនច្រើនដងនឹងអំណានរៀនបយលពាក្យកាយរៀនពាក្យហើយរៀនសំនួរហើយហាត់ឆ្លើយឡើងឡើងវិញគាត់ណាចាអញ្ចឹងគាត់អានសំណួរមកគាត់
ាស់អញ្ចឹងគួរអានសំណួរស្ដាប់គាត់ណាហើយកូនអាចអានជាមួយលោកគ្រូសំណួរ1តើម្ដាយសុភីប្រកបរបរអ្វី2តើម្ដាយសុភីលក់អ្វីខ្លះ3ហេតុអ្វីបានជាគេចូលចិត្តទិញអីវ៉ាន់មីងសឿន4តើគ្រួសារមីងសឿនមានជីវភាពដូចម្ដេចបាទកូនបានអានណាកូនណាអានមកឥឡូវយើងមកហាត់ឆ្លើយដាក់ចម្លើយមកពេលកូនសរសេរចូលសៀវភៅដាក់លេខ1ឆ្លើយថាម្ដាយសុភីប្រកបរបរលក់ដូរបាទប្រកបរបរលក់ដូរជាអាជីវករកូនណាលក់ដូរដូរអីដូរបន្លែ2តើម្ដាយសុភីលក់អ្វីខ្លះនេះយើងឆ្លើយថាម្ដាយសុភីលក់ដូរបាទគ្រឿងទេសមិនចឹងកូនណាលក់បន្លែផ្លែឈើបើគាត់ចង់ដឹងរៀបរាប់ឲ្យច្បាស់គាត់អត់ទាន់ចាំគាត់អាចទៅមើលនៅក្នុងអំណានឡើងវិញណាកូនណាបាទលក់ឲ្យខ្លះមកនេះរៀបចំបន្លែត្រីសាច់និងគ្រឿងទេសបាទប៉ុណ្ណឹងឯងប៉ុន្តែគាត់គ្រឿងទេសមានច្រើនមានបិជែងខ្ទឹមស្ករម្លិចអីចឹងទៅហើយបន្លែមានច្រើនមានស្ពៃមានត្រសក់មានអីចឹងទៅត្រីវាមានច្រើនដែរព្រោះយើងកាន់ត្រីតែមួយមានត្រីទក់ត្រីអីចឹងហើយសាច់មានតែកោសជ្រូកចឹងទៅអេរាប់ទៅច្រើនណាស់មកតេះពីតេះដាក់ចឹងអស់ហើយនេះហ៎តងខ្សែតេះធំបាទចឹងសាសថ្មីមានសឿនគាត់លក់បន្លែត្រីសាច់និងគ្រឿងទេសខាន់ខ្លះចឹងមកគាត់ណាបាទណាចឹងម្ដាយសុភីគេដាក់សុមីមានសឿនណាលក់បន្លែគ្រឿងបន្លែត្រីសាច់និងគ្រឿងទេស3បានជាគេចូលចិត្តទិញអីវ៉ាន់មីងសឿនព្រោះអីកូនព្រោះអ្នកលក់ហ្នឹងមីងសឿនហើយនឹងសុភីហ្នឹងមែនទេលួសរាយរយៈតែជាពិសេសលក់តម្លៃសំរុំមកណាលក់តម្លៃសំរុំថោកសំល្មមអញ្ចឹងបកកាយលក់ហើយលក់សំល្មមគេចូលចិត្តទិញព្រោះគេជឿថាមិនកោប៉ុណ្ណាព្រោះគេអត់ចូលចិត្តទេណាកោគេរស់ស៊ីគេចំណេញលើគេពេកយកណាអញ្ចឹងអាណាគាត់គេសុំថែមមកគាត់ថែមជួនកាលគាត់លើសឲ្យរមាស់បើវាសល់ហើយសល់ក៏ទៅគាត់អាចថែមឲ្យដែរអញ្ចឹងគេសុបាយចិត្តលោកចេះថែមចេះប៉ះបើឲ្យអញ្ចឹងណាបាទអញ្ចឹងគេចូលទឹកចូលចិត្តទិញអីវ៉ាមីសឿនពីព្រោះគាត់លក់ក្នុងតម្លៃថោកសមហ្មងអាចទៅមើលឡើងវិញគាត់ណាឯងលោកគូឆ្លើយមិនត្រូវមិនអស់ទេអញ្ចឹងដូចថាអញ្ចឹងបើយើងចាំមិនអស់យើងទៅមើលអត្ថបទអំណានឡើងវិញព្រោះគេសួរសំណួរតាក់ទងនឹងអំណានរបស់យើងអាយើងយល់ពីអំណានហ្នឹងណា4គ្រួសារមីងសឿនមានជីវភាពដូចម្ដេចបាទជីវភាពកាលណាលក់ដូរលក់ដាច់អញ្ចឹងវាមានបានប្រកាសច្រើនអញ្ចឹងធូធាណាកូនណាមានជីវភាពធូធាតើកូនយើងមកហាត់គិតជាមួយលោកគ្រូណាពេលវេលាមានកំណត់យើងគឺជាអ្នកកំណត់ពេលវេលាបាទតាមចន្ទសីគាត់បានលើកឡើងអញ្ចឹងលោកគ្រូតែងតែជួយចិត្តនិយាយតាមគាត់ដែរមិនដឹងថាគាត់លើកមកពីណាប៉ុន្តែលោកគ្រូដឹងថាគាត់អ្នកនិយាយពេលវេលាមានកំណត់យើងគឺជាអ្នកកំណត់ពេលវេលាអញ្ចឹងចូលមកដល់លំហាត់បាទចាំមើលគេសួរអូសួរពាក្យតាក់តងនៅក្នុងអត្ថបទរបស់យើងប៉ុន្តែអត់មាននៅក្នុងការរៀបពាក្យទេពាក្យខ្លះហ្នឹងណាតោះគាត់ដឹងអត់អញ្ចឹងពេលគាត់អត់ទាន់ដឹងគាត់ឮលោកគ្រូថាគ្រូបញ្យលគ្រូបង្ហាញគាត់កត់ចំណាំទុកផងណាអានផងកត់ទុកផងតោះគាត់អានជាមួយលោកគ្រូគាត់ណា1ចូលរកបដិសាស្ត្រនឹងពាក្យទុំនេះ2ចូលរកវេវចនៈសាប់នឹងពាក្យកក
3ចូលរកសតិសសោតនឹងពាក្យផ្សា4ចូលរកពាក្យជានាមដែលមានក្នុងអត្ថបទឲ្យបានចំនួន5ចូលរកគុណនាមក្នុងអត្ថបទឲ្យបានចំនួន3តាដឹងឯងកូនឆ្លើយមក1បដិសាស្ត្រចុះមកក្រោមទំនេរទំនេរផ្ទុយនឹងអីកូនផ្ទុយគ្នាបានន័យថាវាមានន័យផ្សេងពីគ្នាមានន័យបច្ច្រាស់គ្នាម្នាក់នោះទំនេរអង្គុយធ្វើមិនដឹងរឿងនេះញុំដៃញុំជើងហ៎បាទមានពេលសម្រាកទេអញ្ចឹងបានន័យថាទំនេរផ្ទុយនឹងរបាទរវល់កូនវល់វល់ប្រាក់មួយរូបវល់អញ្ចឹងមករវល់រវល់ផ្ទុយនឹងទំនេរ2វេវេជ្ជនាស័ព្ទចុះមកកកកកកកបើនឹងថាវាច្រើនមនុស្សកកកអានឹងច្រើនកកកច្រើនដេដាស់នោះគាត់ណាបាទកកកដឹងនៅកុំមានន័យថាច្រើនមានន័យថាដេដេដាស់មានន័យថាពៀសពៀសពេញហ្នឹងមនុស្សពៀសពេញហ្នឹងមានន័យថាមនុស្សកកកច្រើនណាទី3សតិសាសនពាក្យផ្សារផ្សានឹងរោយើងគន់សេផ្សានឹងរោមួយផ្សាអរោមួយមកណាផ្សានឹងរោតេតតនឹងមេរៀនយើងគឺកន្លែងប្រជុំលក់ដូរទំនិញផ្សេងផ្សេងឬក៏ទីប្រជុំលក់ដូរទំនិញផ្សេងផ្សេងសានឹងរើគាត់ណាញ៉ាមើលឃើញលោកគ្រូថាខុសអឺឯងលោកគ្រូយល់ខុសហ่าចឹងយើងទៅផ្ទៀងទាំងអស់គ្នាហៀបសារើបើនិយាយថាទីហ្នឹងប្រជុំលក់ដូរទំនិញផ្សេងផ្សេងយើងយល់តាមហ្នឹងណាជានាមតោះហើយផ្សារមួយទៀតបើនិយាយថាភ្ជាប់ចិត្តដោយទឹកអន្សាណាកូនជាកិរិយាផ្សារនោះអត់មានរើអីចឹងណាភ្ជាប់ចិត្តដោយទឹកអន់អន្សាមិនចឹងកូនណាហើយគូច្រឡំចឹងកូនឆែកខ្លួនឯងថែមមកកូនណាបាទលោកគ្រូនឹងបង្ហាញជារូបភាពបន្ថែមទៀតនេះលោកគ្រូគាត់តែបញ្យោទូទូហេអញ្ចឹងលោកគ្រូអត់ទុកឲ្យកូនបានអានយូរទេអាហ្នឹងណាបាទលោកគ្រូគាត់តែបង្ហាញបាទតាមពេលវេលាអញ្ចឹងកូនអាចស្កប់ឲ្យអានឲ្យកត់ត្រាទុកផង4ចូលរកពាក្យជានាមដែលមានក្នុងអត្ថបទឲ្យបានចំនួន5អញ្ចឹងនឹងលើកបន្តិចពាក្យជានាមគឺពាក្យមនុស្សសត្វវត្ថុរុក្ខជាតិទីកន្លែងដែលយើងចេះក្នុងថ្នាក់បឋមហ្នឹងណាអញ្ចឹងអ្វីដែលជំនុះនាមអ្វីដែលវត្ថុនាមគ្រប់បង្កកោកមិនហ្នឹងក៏មិនត្រឹម5ទេតោះអញ្ចឹងទៅរកជាមួយគ្នាក៏ណាអញ្ចឹងលោកគ្រូក៏គូបង្ហាញឲ្យគូ complete កាត់ចុះផង1 2 3 4 5កាត់ចុះណាក្នុងសិភើយើងតោះព្រឹកនេះសុភីទំនេរមាននាមនៅបាទសុភីជានាមមនុស្សបងណាឈ្មោះមនុស្សនាងជាពេលទៅជួយម្ដាយលក់ដូរនៅឯផ្សារឃើញនាមណាកូនបាទគឺម្ដាយក៏ជានាមមនុស្សដែរហើយទៀតបាទផ្សារនាមទីកន្លែងតោះអត់ណាកូននេះដែរដែរនៅត្រៀងបងណាដំណើរដេកលក់ណាក់វិជានាមដែរអីអញ្ចឹងកូនណាអូច្រើនណាស់ណែបន្លែត្រីសាច់គ្រឿងទេអញ្ចឹងលើសពី5តាហើយណាកូនណាអញ្ចឹងក៏កាត់ចុះមកបាទនៅត្រីហ្នឹងគេអបយុពាក្យនាមផងនេះនាមមកណានាមដែរហ្នឹងនាមផ្សេងទៀតតោះអញ្ចឹងយើងទៅជាហើយកូនណាអូទី5ចូលរកគុណនាមក្នុងអត្ថបទឲ្យបានចំនួន3អញ្ចឹងគុណនាមវានៅក្បែរនាមជួនកាលមានតែនាមទេតែជួនកាលមានគុណនាមពីព្រោះវាគុណឲ្យនាមវាចង់បញ្ជាក់នាមឲ្យច្បាស់លាស់បន្ថែមទីតើគាត់ណាគុណនាមមកបញ្ជាក់លក្ខណៈឲ្យនាម
តោះទៅរឡើងវិញម្ដងទៀតកូនណាមិញយើងរមកសាហើយតកតងនឹងនាមគុណនាមបាទឧទោឆ្មាអីឆ្មាតូចឆ្មាធំអញ្ចឹងតូចឬធំគឺជាគុណនាមគុណឲ្យនាមឆ្មាអរគុណសូមមើលបាទមនុស្សច្រើនកោកស្អីគេយ៉ាងកោកមនុស្សអញ្ចឹងបញ្ជាក់ពីចំនួនមនុស្សអញ្ចឹងច្រើនកោកគឺជាគុណនាមហ្នឹងកូនណាតោះកូនរកឃើញឲ្យលឿនមិនគ្រូស្គប់លហូក៏បានដែរហើយរកនាកូនលាពាក់ស្អាតបាទអត់ទេនាកូនទឹកមុខទឹកមុខយ៉ាងម៉េចញញឹមអញ្ចឹងញញឹមគឺជាគុណញាមគុណនាមស្មាយស្មាយលីអញ្ចឹងញញឹមជាគុណនាមបានពីរគាត់បាទគប់បែងគាត់លក់តម្លៃថោកសមល្មមស្អីគេថោកសមល្មមគឺតំឡៃតម្លៃនឹងយ៉ាងម៉េចថោកសមល្មមអញ្ចឹងជាគុណនាមបញ្ជាក់ប្រាប់ឲ្យដឹងពីតំតម្លៃមានកម្រិតណាណាគាត់ណាឃើញហ៎ថោកសនមើមអីខ្លះហ៎មិញមកបាត់ទៅហើយបាទអឺគុណនាមទៀតមិញច្រើនកកណាគាត់ណាហើយហ្នឹងញើញឹមជាគុណនាមសេចចុះមកគាត់ណាដឹងហើយសេចចុះមកមើលដឹងហើយយើងមិនទៅសេះយើងភ្លេចយើងបាក់រោចឹងតន់លោកគ្រូបង្រៀនបង្ហាត់បង្ហាញគុំកត់ត្រាផងគុណសិស្សទាំងអស់គ្នាបាទចប់ហើយមានអីទៅទេសំណេរណាកូនណាយើងរៀនដល់សំសំណេរបាទកូនអញ្ចឹងយើងមកតមេរៀនយើងមកដល់ចំណុចសំណេរណាកូនណាអញ្ចឹងដូចលោកគ្រូធ្លាប់ទៀនឲ្យស្ដាប់អញ្ចឹងសំណេរលោកគ្រូបានតែនាំកូនអានមិនបានហៅឲ្យកូនទៅស្រីទេពីព្រោះយើងមិនអាចអឺឃើញគ្នាផ្ទាល់ណាកូនណាលោកគ្រូហៅពីទូទៅលោកគ្រូអ្នកគ្រូគាត់ហៅកូននៅក្នុងម៉ោងមកណាអញ្ចឹងសំខាន់កូនចេះអានមែនទេកូនចេះប្រក៏អញ្ចឹងភាគរយនៃការសរសេរត្រូវរបស់កូនតាមលោកគ្រូអានអ្នកគ្រូអានគាត់ជិះត្រូវបានច្រើនឬក៏ទៅទាំងអស់អញ្ចឹងនៅពេលនេះលោកគ្រូនាំកូនអានណាកូនណាលោកគ្រូនាំកូនអានសំណេរខ្លីជាងមុនណាអាហ្នឹងដូចជាមេរៀនសង្ខេបណាកូនណានឹងដូចជាមេរៀនសង្ខេបខ្លីមួយណាយកពីមេរៀនធំតោះអញ្ចឹងស្ដាប់ឲ្យអានជាមួយលោកគ្រូកូនណាសំណេរកចូលសរសេរតាមអានត្រួតពិនិត្យអត្ថបទខាងក្រោមយល់ទេចូលសរសេរតាមអានត្រួតពិនិត្យអត្ថបទខាងក្រោមអញ្ចឹងគូនទៅសេរតាមលោកគ្រូអាននៅក្នុងម៉ោងរត់ណាបាទឬក៏នៅក្នុងវីដេអូរបស់ក្រសួងលោកគ្រូមិនធ្វើវែងទេជាទូទៅលោកគ្រូធ្វើខ្លីអញ្ចឹងលោកគ្រូគ្រាន់តែអានទេណាកូនណាតោះមកអានជាមួយលោកគ្រូអានជាមួយលោកគ្រូបាទអានជាមួយលោកគ្រូមកយ៉ាងអានជាមួយគ្នាកូនណាកាលូដូព្រឹកនេះសុភីទំនេនាងបានឆ្លៀតពេលទៅជួយម្ដាយលូដូនៅឯផ្សារសុភីនិងម្ដាយក្រោកពីនត្រាតាំងពីប្រលំអល់តើអ្នកគូអានទេកូនរៀបចំបន្លែត្រីសាច់នឹងគ្រឿងទេ
ដាក់លើរទេដើម្បីយកទៅលក់ណាបងណាយកទៅលក់នៅក្នុងផ្សារអូលោកគ្រីស្ទិននៅក្នុងផ្សារមានមនុស្សច្រើនកកស្លៀកពាក់ស្អាតបាតតើទិញម្ហូបអាហារប្រចាំថ្ងៃនិងទិញអីវ៉ាន់ប្រើប្រាស់ផ្សេងផ្សេងសូភីមានទឹកមុខញញឹមញញែមអញ្ជើញភៀវចូលទិញអាចចាប់ហើយគាត់ណាចូលភៀវអញ្ជើញភៀវចូលទិញអញ្ចឹងដើម្បីហាត់ឲ្យបានល្អល្អប្រសើរគាត់ណាបាទរលូនកូននឹងហាត់អានឡើងវិញតើបើកូនអានរលូនកូនអានបានល្អហើយកូនចេះហើយអូខេយើងបន្តទៅសំនោះបាទសួរឡើងវិញតើតើនឹងអត្ថបទសង្ខេបសំនេរសង្ខេបនៅក្នុងអំណាចរបស់យើងនៅក្នុងសំនេររបស់យើងចថាខុសគ្រូអូមានតែ2សំណួរទេប៉ុន្តែដូចជា3សញ្ញាសួរគាត់ណាតោះអញ្ចឹងគេសួរហ្នឹងគឺដើម្បីឆ្លោះមកចាំងការយកឃើញរបស់កូន2អំណាតើបើកូនមិនយកតាំងយកឃើញត្រូវអស់ទេមើលតោះអានសំណួរជាមួយលោកគ្រូសំណួរ1តើម្ដាយសុភីលក់អ្វីនៅឯណា2តើគេទៅផ្សារដើម្បីអ្វីចាគិតគុនហើយឆ្លើយជាមួយលោកគ្រូមកកុំខាន់តែគិតក្នុងចិត្តទោះគុនមើលវីដេអូក៏គុនអាចឆ្លើយបានដែរហើយលឺតិចមកគុនណាបាទអានោះគឺការបញ្ចេញការផ្សាយចំណេះដឹងផ្សាយក៏យល់ឃើញអញ្ចឹងលោកគ្រូនឹងអាចដឹងគុនណាគ្រូនឹងអាចដឹងឆ្លើយថាម្ដាយសុភីលក់បាទយើងឆ្លើយពីលើមកពីអំណានោះលក់អីគុនបន្លែទៅគាត់មើលណាត្រីសាច់និងគ្រឿងទេណានេះតោះទីហត់នៅឯណាធម្មតាគេលក់គេលក់នៅណាគ្រូនបាទលក់នៅផ្សារគេសួរលក់នៅផ្ទះបានអត់បានប៉ុន្តែគាត់លក់នៅផ្សារទេណាយើងធម្មតាអ្នកខ្លះគាត់មានផ្ទះអញ្ចឹងគាត់ដួលនៅផ្ទះបានគាត់ទិញមកផ្សារទិញមកផ្សារគាត់លក់នៅផ្ទះតោះទី2ឆ្លើយថាគេទៅផ្សារដើម្បីអ្វីខ្ញុំចេះសួរទីគាត់ណាបាទគេចេះសួរឲ្យគាត់ចេះឆ្លើយនឹងអីធម្មតាយើងទៅផ្សារដើម្បីទិញដូរគាត់ណាទិញដូរដូរខ្ញុំកាច់ញ៉ាំដូរលុយអញ្ចឹងយើងទៅផ្សារដើម្បីទិញរបស់ប្រើប្រាស់ផ្សេងណាគាត់ណាបាទទុកជាពិសេសគ្រឿងទេសគ្រឿងអីហ្នឹងនេះទិញអីវ៉ែវ៉ាន់ប្រើប្រាស់ផ្សេងខាន់ចេះហើយគាត់ណាបាទមួយគូឆ្លើយតាមការយកឃើញមួយទៀតគូព្យាយាមឆ្លើយបង្ហាញតាមអំណាចរបស់យើងណានៅក្នុងទំនេរតោះអញ្ចឹងយើងងំទៅរៀនស្វែងយល់លំហាត់ណាកូនណាលំហាត់បាទលំហាត់ស្តៀងណែគេសួរឡើងវិញខ្លះក៏ថ្មីខ្លះក៏ស្តៀងនឹងការរៀនពាក្យតិចតិចទេកូនមិនយកការរៀនពាក្យទាំងអស់មកវិញទេនេះគឺបញ្យោពាក្យយកមក2ប៉ាសាប់មាន1វាយកស្ដាប់គឺនិទានដែរហើយសាទិកសាប់គឺផ្សាអញ្ចឹងកូនអានឲ្យដឹងរឿងហ្នឹងណាមកអានជាមួយគ្រូមក1ចូលពន្យល់ពី all គ្រឿងទេសជាង2ណា all ហើយគ្រឿងទេស2ចូលរកបដិស័ព្ទនឹងពាក្យទិញ3ចូលរកវេវចនៈស័ព្ទនឹងពាក្យនិតត្រា4ចូលរកសតិសស័ព្ទនឹងពាក្យផ្សាចាំអរប្រមាណណែកុំថាសួរតែណែរៀនកណ្ដាលតែអាលំហាត់ហ្នឹងចុះយើងឆ្លើយបានប៉ុន្មានហើយ
ឆ្លើយទៅទៅតាមមេរៀនហើយឬនៅណាកន្លែងហ្នឹងកុំត្រូវគិតណាឥឡូវសាកមកចុះពន្យល់ពាក្យចុះមកកុំអូស្អីគុណបាទមុខមាត់យ៉ាងម៉េចដែលទៅងើពីដេកមិនតាន់ទប់លៀងមុខនៅឡើយអូគ្រឿងទេសគ្រឿងទេសគ្រឿងទេសជានាមមានន័យថាគ្រឿងសម្រាប់ស្លនៅគាត់ណាដាំស្លមានប៊ីចេងខ្ទឹមម្រេចស្ករឡាក់អាចធ្វើបានច្រើនយ៉ាងហ្នឹងគ្រឿងគ្រឿងទេសខ្ទឹមប៊ីចេងម្រេចខ្ទឹមប៊ីចេងស្ករម្រេចវិញឆាទៅក៏បានដែរឡាក់មកគាត់3សាក់មក2ដែរគាត់បរិស័ទជួមកក្រុមទិញទុយនឹងបាទលក់ទិញទុយនឹងលក់លក់ទុយនឹងទិញ3វេវចនៈសាស្ត្រនឹងពាក្យនត្រីរាប់មកគាត់អញ្ចឹងវេវិជ្ជាស័ព្ទត្រូវទម្លឹកគឺពាក្យដែលមានន័យដូចគ្នាអាចចំនួនគ្នាបានតែក្នុងដែនកំណត់ច្បាស់លាស់នត្រីកេងនឹងតាមចាំនេះណាគុនឲ្យបានមើលសភៅឲ្យកេងអត់ទំទោសនត្រីកេងដេកសឹងនត្រីផ្ទុំអាហាប់ផ្ទុំឡើងវិញចាប់មកគ្រូអញ្ចឹងពេលគុនសេគុនមើលផងក៏ចំដែរណានត្រីដេកកេងសឹងផ្ទុំបាទភាសាសាទីអសំផ្សាផ្សានឹងរបើន័យថាទីប្រជុំលក់ដូរទំនិញផ្សេងផ្សេងបាទផ្សាមួយទៀតគឺភ្ជាប់ផ្ចិតដោយទឹកអន់អន់សាផ្សាមួយទៀតឈឺផ្សាគាត់អាចដាក់បើគាត់ដឹងណាអាចដាក់មកទាំងអស់មកបាទចូលដល់លំហាត់ខនណាកូនកូនរស់រាន់បើកូនហៀងយឺតគាត់អាចស្កប់បានដើម្បីកូនហាត់សរសេរហាត់គិតណាកូនណាអាចស្កប់បានគូក៏ចិត្តតែលះលះលះហែងទៅតាអញ្ចឹងនេះគឺជាលំហាត់ខចូលរៀបពាក្យក្នុងប្រអប់ខាងក្រោមជីលបាសឲ្យតាមត្រូវគុណយល់នៅគុណធ្វើមើលប្រធានគីឲ្យយល់ហ្នឹងណារៀបពាក្យក្នុងប្រអប់នេះប្រអប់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 ក្នុងប្រអប់ខាងក្រោមជីលបាសតាមត្រូវអញ្ចឹងប្រអប់ហ្នឹងវាខណ្ឌគ្នាវាអត់ទៅជីលបាសដែលគេសរសេរខណ្ឌចប់ស្រួលបួលទេស្រួលបួលវាយល់នៃដល់ពាក្យអាមិនស្រួលបួលហ្នឹងវាអត់យល់នៃព្រោះគេឆ្លាស់គ្នាគេត្រឡប់ទៅលិនវាណាគឺសញ្ញាខណ្ឌនេះជាធម្មតាសញ្ញាខណ្ឌនៅខាងខាងចុងអញ្ចឹងយើងយកដាក់ខាងចុងមកពីគុណសរសេរគាត់ណាដល់គូសេបង្ហាញមួយចុះគាត់ណាអញ្ចឹងដាក់ពាក្យអីមុនគាត់គ្រួសារមុនឬក៏ខ្ញុំមុនអូគ្រួសារខ្ញុំល្អណាស់គាត់អញ្ចឹងគ្រួសារខ្ញុំគ្រួសារខ្ញុំណាគាត់ណាបាទយ៉ាងម៉េចប្រកបបាទល្អប្រកបប្រកបអីគ្រួសារខ្ញុំប្រកបដូរខាងចុងអត់លក់អញ្ចឹងលក់លក់ដូរប្រកបរបរប្រកបរបរលក់យ៉ាជក់នេះស្អិតបាទអរគុណគុនទាំងអស់គ្នាសាអានមើលគ្រូសាខ្ញុំប្រកបអាជិះប្រកបពីរដងប្រកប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 យ៉ាមិញលោកគ្រូបាទគ្រូសាខ្ញុំប្រកបរបរលក់ដូរបាទអញ្ចឹងទី2គុនសាថាគុនឯងមើលដាក់ពាក្យណាមុនរៀបមកគុនទីមើលហូចាំទៅសេណាអីគេមុនស៊ីដនស៊ីដនធ្វើអីទិញទៅឬក៏ទៅទិញបាទទៅទិញទៅទិញអីផ្សារ
នោះមិនចុកនេះត្រូវកូនតាមអីមើលស៊ីដនអូមែនទៅទីនេះទៅផ្សារហ្នឹងណាអញ្ចឹងស៊ីដនទៅផ្សារទិញនំបាញ់ចុកបាទកូនស្គាល់នំបាញ់ចុកអេបាទទៅសៃសៃហ៎ពីដើមពីយើងហៅនំបាញ់ចុកបាទយើងយកម្សៅតែយើងហ្នឹងណាយើងកិនយើងអីហើយហើយឲ្យស្រស់ទឹកហើយយើងយកទុកមួយយប់អីទៅហើយយើងយកទៅចុកបាទនៅក្នុងបែនបាទបែនចុកហ្នឹងណានំបាញ់ចុកយូរយូរទៅទៅជាបាញ់ចុកទៅវិញអញ្ចឹងដូចគ្នានំបាញ់ចុកនំបាញ់ចុកហ្នឹងបាទឆ្ងាញ់លេខមួយនំរបស់ខ្មែរយើងហ្នឹងណាបាទដូចជាញោមអញ្ចឹងនំហ្នឹងអរគុណអញ្ចឹងយើងបន្តទៅលំហាត់ហ្នឹងណាហិងហាត់រៀនស្អីខ្លះទៀតទៅអូនៅទី3កូនទាន់ហើយផងនៅលំហាត់ទី3មួយទៀតលំហាត់អីគេលំហាត់រៀបបាទរៀបពាក្យក្នុងប្រអប់ឲ្យទៅជារបស់ត្រឹមត្រូវបាទខ្លួនឯងទុកក្រោយគេកូនណាកលានទុកក្រោយគេអញ្ចឹងខ្ញុំហ្នឹងណាគាត់ឃើញមកខ្ញុំមុនគេខ្ញុំអីគេប្រកបរបរលក់ឬក៏លក់ប្រកបរបរនិយាយគិតអញ្ចឹងបាទប្រកបរបរលក់លក់អីលក់អ្នកភូមិអត់ត្រូវគាត់ថាម៉េចគាត់ថាម៉េចអូអ្នកភូមិតាក់មុនអ្នកភូមិខ្ញុំប្រកបរបរលក់ក្រឡានគាត់ថាសាមីអានថាខ្ញុំអត់ទេអ្នកភូមិខ្ញុំប្រកបរបរលក់ក្រឡានគាត់ស្គាល់ក្រឡានអត់បានដូចជំនុំដែរប៉ុន្តែធ្វើពិបាកដំណើរអាចលីសំដែកលីដងលីអីចឹងគាត់ណាឆ្ងាញ់ណាគេធ្វើម៉េចទៅបាទគេត្រាំទឹកគេត្រាំអីគេលីគ្រឿងហើយគេដាក់ចូលក្នុងបំពង់ឫស្សីតែគេសកស្អាតហ្នឹងគាត់ណាហើយយកទៅដុតបាទដូចដាំបាយឆ្អិនតែវាឈ្ងុយឈ្ងុយអាគ្រឿងផ្សំផងហើយវាដាក់ក្នុងឫស្សីវាឈ្ងុយក៏អូបឫស្សីផងគាត់ណាបាទលោកគ្រូជួយចាក់ញ៉ាំកាឡានឯតាគាត់បាទជាពិសេសគេល្បីជាងគេគឺកាឡានថ្មក្រែណានៅខេត្តកាចេះណាគាត់ព្រោះគេមានបច្ចេកទេសលាយយើងគួរតែធ្វើឲ្យបានច្រើនទៅលើកស្ទួយអាមួយគេហៅថាផលិតផលជាតិអីចឹងទៅប្រចាំប្រទេសមួយមួយស្រុកគេក៏មានកាឡានដែរមើលទៅគាត់ណាអានេះស្រុកយើងក៏មានដែរបាទព្រោះអានោះដោយសារវប្បធម៌ពីបរមរានណាបរណកាមកជួនកាលទៅតាមព្រៃយើងរកឆ្នាំងតាមបានគាត់ណាអញ្ចឹងយើងរកអាស័យមិនអាចដាំបាយហូបបានដែរណាយើងចេះអញ្ចឹងក៏ណាតោះអញ្ចឹងយើងរៀនដល់លំហាត់កើបាទលំហាត់កើគួរទាំងអស់គ្នាចូលរកពាក្យមកបំពេញលបះខាងក្រោមរួចដាក់សញ្ញាខណ្ឌដើម្បីបញ្ចប់លបះឲ្យបានត្រឹមត្រូវយល់វិធីនៅអាសាថ្មីចូលរកពាក្យមកបំពេញលបះខាងក្រោមរួចដាក់សញ្ញាខណ្ឌបាទអញ្ចឹងបំពេញពាក្យដែលធ្វើបំពេញហើយដាក់សញ្ញាខណ្ឌត្រូវកន្លែងផងដើម្បីបញ្ចប់លបះឲ្យបានត្រឹមត្រូវជួនកាលកូនធ្វើលំហាត់អត់មានគ្រូបញ្យល់អញ្ចឹងដើម្បីយល់មិនត្រូវតែអានបានច្រើនដងតិចទេណាបាទបើគូមានបញ្ញាច្រើនគូអានឆាប់យល់តែបើបញ្ញាកូនតិចនឹងប្រឹងរៀនក៏បង្កើតបញ្ញាបង្កើតបញ្ញាឲ្យបង្កើនបញ្ញាទៀតឲ្យវាកាន់ឡើងអានទូទូសិនគាត់ណាគាត់ចាំយើងគិតណាអានសិន1ណាសុភីទំនេរនាងបានជិតពេលទៅជួបម្ដាយចុចនៅឯផ្សារជួយម្ដាយជួយគេ2សុភីនិងម្ដាយក្រោកពីនត្រីតាំងពីចុចរៀបចំបន្លែត្រីសាច់និងចុច3នៅក្នុងផ្សារមានមនុស្សច្រើនចុចស្លៀកពាក់ស្អាតបាតដើរចុចអីតើចុចដើរចុច
ម្ហូបអាហារប្រចាំថ្ងៃនឹងទិញចុចប្រើប្រាស់ផ្សេងផ្សេងតោះគិតមើលកូនបាទដោយសារគេសួរអំណានហ្នឹងណាសួរអាហ្នឹងបំពេញតែទាំងអំណានអញ្ចឹងយើងដឹងច្រើនណាយើងចាំបាទបើថាមិនច្បាស់ហើយចាំទៅមើលឡើងឡើងវិញតោះគិតទៅកូនបាទហើយណាគូសួរណាអញ្ចឹងសុភីទំនេរនាងបានជិតពេលទៅជួយម្ដាយនៅឯផ្សារទៅអីកូនទៅដើរឬក៏ទៅទិញឬក៏ទៅលក់បាទជួយម្ដាយលក់លក់ដូរនៅឯផ្សារ2សុភីនិងម្ដាយក្រោកពីនត្រាតាំងពីយើងដឹងហើយតាំងពីអីក្រោកពីទៅលក់ដូរតាំងពីណាពីព្រឹកមែនទេព្រឹកព្រលឹមអល់អញ្ចឹងគុនពេញមកបាទរៀបចំបន្លែត្រីសាច់និងអីគេគ្រឿងបាទគ្រឿងទេសអូភ្លេចដាក់ខានណាកូនណាបាទកុំភ្លេចដាក់ខានផងគួរដាក់ខានឲ្យចាស់បាទគ្រឿងទេសអញ្ចឹងកូនណាដាក់អញ្ចឹងហ่ะកូនពេញពាកមក3នៅក្នុងផ្សារមានមនុស្សច្រើនច្រើនអីកូនច្រើនដេកដាស់ឬក៏ច្រើនកកណាគួរថាអញ្ចឹងចាស់ឲ្យកូនរើសបាទកដេកដាស់ក៏បានតែកូនគេឲ្យយើងរើសគេឲ្យយើងគិតតាត្រូវដូចជាគ្នាហ្នឹងព្រោះពាកវេយវចនៈសព្ទស្លៀកពាក់ស្អាតបាត់ដាក់ឲ្យគេដើរទិញគាត់ណាស់ដើរទិញមហូបអាហារប្រចាំថ្ងៃនឹងទិញអីបាទទិញអាហារនឹងអីគេអូយកទៅប្រើប្រាស់ហ៎បាទអីវ៉ៃវ៉ាន់អីវ៉ាន់ប្រើប្រាស់ផ្សេងផ្សេងឬក៏របស់របរប្រើប្រាស់ផ្សេងផ្សេងអរគុណទូនអរគ្នាយ៉ាងខាន់ផងបាទខាន់ផងគាត់ណាតោះចូលទៅលំហាត់ចុងក្រោយយើងមានលំហាត់តែសក្តីមួយទៀតលោកគ្រូដូចជាបាទនំគុណអានយើងអាចនឹងធ្វើវានៅពេលក្រោយគុណណាតែងសក្តីណាយើងតែងលបាស់តាក់ទៅនឹងរូបគុណណាតែងលបាស់តាក់ទៅនឹងរូបខោចូលតែងលបាស់តាមរូបភាពខាងក្រោមដោយប្រើពាក្យលក់នឹងតែងមួយរូបមួយលបាស់គុណណាប្រើពាក្យលក់នឹងតែងចាស់លក់នឹងតែងអញ្ចឹងរូបទី1ដាក់យកពាក្យលក់មកប្រើក៏តែងពាក្យតែងគុណលក់មុនណាមកគេដាក់លក់មុនលក់មុនណាយើងប្រើពាក្យលក់ណាកូនណាប្រើពាក្យលក់អានេះយើងប្រើពាក្យទិញលោកគ្រូសេបង្ហាញអញ្ចឹងចាស់តោះអូអញ្ចឹងពីណាគេលក់បាទតេតតក្នុងអត្ថបទយើងតែមកសុភីរុញនៅតេះទៅលក់អីវ៉ាន់ហ្នឹងកូនណាអញ្ចឹងសុភីរុញនៅតេះទៅលក់អីវ៉ាន់អូនេះយើងប្រើពាក្យទិញបាទមីងអង្គុយចាំអ្នកទិញយល់បានទេកូនមីងអង្គុយចាំអ្នកទិញបាទឬក៏យើងតែងផ្សេងផ្សេងទៀតផ្សារនេះមានអ្នកទិញតិចណាស់យើងអាចតែងពិចារណានេះក៏បានដែរយកពាក្យទិញដាក់លើយកលក់ដាក់ក្រោមមកបាទមានមនុស្សម្នាមកទិញអីវ៉ាន់ច្រើនណាស់នេះអ្នកលក់កំពុងអង្គុយលក់បនឡាយអញ្ចឹងក៏បានកូនអត់អីកូនបាទយើងមានជំរឿត្រូវដូចតែគ្នាកូនណាបាទអរគុណអញ្ចឹងលោកគ្រូនឹងនាំកូនទៅអានតិចអីនេះមិនទេទុកថ្ងៃក្រោយមកកូនណាបាទទុកក្នុងវីដេអូក្រោយមកតាតែងសក្តីអញ្ចឹងថ្ងៃមុនយើងតែងពីឆ្មាតចម្រើនយើងតែងពីគោអញ្ចឹងលើកនេះឬក៏លើកក្រោយយើងនឹងតែងអំពីកូនឆ្កែកូនណាថាឆ្កែអរគុណជួបគ្នានៅវីដេអូក្រោយខំប្រឹងប្រែងសុខផងណា